នេះយើងភ្ជួរភ្ជួរដីទៅម្ទងវានៅក្នុងដីបាទគឺម្ទងនៅក្នុងដីដីសើមតែភ្ជួរកោតវិញអូកោតដែរគេមកដល់ហ្នឹងទៅបោនតងអោមកដល់ដល់ទៀតបានអីដាក់អូដល់កដងមានកដងដែរអេបានបានណាស់